សួស្តីលោកអ្នកនាងកញ្ញាជាទីមេត្រីសូមអភ័យទោសផងចំពោះបញ្ហាបច្ចេកទេសអំបញ្ញមិននេះបាទហើយនៅពេលនេះខ្ញុំបាទតាំងសារដាក៏សូមជម្រាបសួរលោកអ្នកនាងដែលកំពុងតែតាមដានទស្សនានៅកម្មវិធីផ្សាយរបស់សារព័ត៌មាន The Cambodia Daily ដែលយើងនឹងធ្វើការផ្សាយតាមបណ្ដាញសង្គម Facebook YouTube និងនៅលើគេហទំព័រជាភាសាខ្មែរសម្រាប់យប់ថ្ងៃសុក្រទី6ខែកញ្ញាត្រូវជាថ្ងៃ4កើតខែភក្ត្របទឆ្នាំរងឆស័កពុទ្ធសករាជ2568គ្រិស្តសករាជ2024បាទជាដំបូងនេះសូមជូនមេតិការព័ត៌មានប្រចាំថ្ងៃលោកសុនចាន់ថុលស្នើឲ្យពលរដ្ឋដែលរងផលប៉ះពាល់ពីគម្រោងប្រជិះហ្វូណនកុំឲ្យជឿពាក្យញុយញងដែលថារដ្ឋនឹងយកដីធ្លីដោយមិនបង់សំណងលោកសំរងស៊ីអះអាងថាផែនទីកម្ពុជាដាក់តាំងនៅផ្ទះតាមុខបង្ហាញថាកោះត្រល់ជារបស់កម្ពុជាមន្ត្រីជាន់ខ្ពស់បកប្រឆាំងអំពាវនាវឲ្យរដ្ឋាភិបាលកម្ពុជាដោះលែងលោកកឹមសុខាដើម្បីផ្សះផ្សាជាតិពលរដ្ឋខ្មែរនៅក្រៅស្រុកនឹងបង្កើតមូលនិធិម្នាក់10,000ដុល្លារអាមេរិកសម្រាប់ជួយអភិវឌ្ឍគម្រោង CLV ប្រសិនបើរដ្ឋាភិបាលហ៊ានដកខ្លួនចេញពីគម្រោងអភិវឌ្ឍនេះបទវិភាគនៅតំបន់អាស៊ីអាគ្នេយ៍ប្រទេសមួយក្រោមឥទ្ធិពលចិនខ្លាំងហើយពីរទៀតក្រោមឥទ្ធិពលវៀតណាមផងនិងចិនផងជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារដាសូមជូនព័ត៌មានពិស្តារអនុប្រធានទី1នៃក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាលោកសុនចាន់ថុលស្នើឲ្យពលរដ្ឋដែលរងផលប៉ះពាល់ពីគម្រោងប្រជិះហ្វូណនដែលមានលំនៅឋានប្រមាណ7,600ខ្នងនិងដីទំហំ700ហិកតាព្រមទាំងដីចំការទំហំ2,900ហិកតានោះសូមកុំឲ្យជឿតាមពាក្យញុយញងដែលថារដ្ឋាភិបាលនឹងយកដីធ្លីរបស់ពលរដ្ឋដោយមិនបង់សំណងព្រោះក្រមការងារកំពុងរៀបចំពង្រៀងនិងនីតិវិធីដើម្បីដោះស្រាយជូនពលរដ្ឋហើយលោកសុនចាន់ថុលបានប្រាប់ក្រុមអ្នកសារព័ត៌មានក្នុងស្រុកថាសូមពលរដ្ឋទាំងអស់កុំជឿនិងបង់ប្រាក់ទៅឲ្យជនទុច្ចរិតជាធ្នូទៅនឹងការទទួលបានការងារជាអ្នកបើកគ្រឿងចក្រក្នុងគម្រោងប្រជិះនេះព្រោះសកម្មភាពជីកប្រែកមិនទាន់ចាប់ផ្ដើមនៅឡើយទេលោកថាការដ្ឋានបានបើកហើយក៏ប៉ុន្តែកំពុងតែដោះស្រាយផលប៉ះពាល់ជាមុនសិនលោកសុនចាន់ថុលអះអាងថារដ្ឋនៅមិនទាន់បានប៉ះពាល់ដីរបស់ពលរដ្ឋ1ម៉ែត្រណានៅឡើយទេនៅក្នុងគម្រោងប្រជិះហ្វូណននេះលោកថារដ្ឋកំពុងតែធ្វើពង្រៀងនិងរីបង្គោលនិងវាយបង្គោលរួចហើយទើបក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដែលជាស្នាធិការរបស់រដ្ឋាភិបាលនឹងទៅដោះស្រាយអំពីផលប៉ះពាល់ទាំងអស់នោះពលរដ្ឋដែលរស់នៅក្បែរគម្រោងប្រជិះហ្វូណននៅក្នុងស្រុកគៀនស្វាយខេត្តកណ្ដាលបានអះអាងថាពួកគេពុំទាន់ទទួលបានព័ត៌មានជាក់លាក់ស្ដីពីដំណោះស្រាយសំណងដល់អ្នកដែលរងនៅផលប៉ះពាល់ពីគម្រោងនេះនៅឡើយទេទន្ទឹមនឹងគ្នានេះក៏មានអ្នកខ្លះក៏កំពុងតែបារម្ភអំពីការបដិញ្ញចេញដោយទទួលបានសំណងមិនសមរម្យទោះបីរដ្ឋាភិបាលបានធានាពីការផ្ដល់សំណងសមរម្យដល់ពលរដ្ឋដែលរងផលប៉ះពាល់ពីគម្រោងអភិវឌ្ឍន៍នេះក៏ដោយក្តីអ្នកខ្លាំមើលនយោបាយនិងសង្គមលោកសង្សានករណាបានឲ្យដឹងថាលោកទទូចឲ្យរដ្ឋាភិបាលដោះស្រាយជូនពលរដ្ឋរងគ្រោះដោយដំណាភៀបពីព្រោះគម្រោងប្រជិះហ្វូណននេះនឹងធ្វើឲ្យប៉ះពាល់ដល់ជីវភាពរស់នៅរបស់ពួកគេយ៉ាងធ្ងន់ធ្ងរលោកថាអាជ្ញាធរចេះតែអះអាងថានឹងមិនធ្វើឲ្យប៉ះពាល់ដល់
ពលរដ្ឋប៉ុន្តែរហូតមកទល់នឹងពេលបច្ចុប្បន្នរដ្ឋាភិបាលពុំទាន់មានដំណោះស្រាយណាមួយសម្រាប់ពលរដ្ឋដែលរងនៅផលប៉ះពាល់នោះនៅឡើយទេ។គម្រោងប្រៃជីកហ្វូណនដែលចូលត្រូវបានបើកការដ្ឋានសាងសង់នៅថ្ងៃទី5ខែសីហានៅចំណុចមាត់ព្រៃតាកែវស្ថិតនៅក្នុងភូមិព្រៃតាកែវឃុំសំរោងធំស្រុកគៀនស្វាយខេត្តកណ្ដាល។ព្រៃជីកនេះមានប្រវែង180គីឡូម៉ែត្រផ្ដើមចេញពីព្រៃជីកតាកែវនៃទន្លេមេគង្គឆ្លងកាត់ព្រៃតាឯកនៃទន្លេបាសាក់រួចចូលតាមព្រៃតាហ៊ីងនៃទន្លេបាសាក់ស្រុកកោះធំនៅបន្តរហូតដល់សមុទ្រខេត្តកែប។គម្រោងនេះគ្រោងនឹងចំណាយថវិកា1700លានដុល្លារនិងប្រើពេលសាងសង់4ឆ្នាំ។បលូននឹងជាទីមេត្រីអតីតមេដឹកនាំបកប្រឆាំងលោកសំរងស៊ីអះអាងថាផែនទីប្រទេសកម្ពុជាដែលដាក់តាំងនៅផ្ទះអតីតមេដឹកនាំជាន់ខ្ពស់នៃសម័យខ្មែរក្រហមឬបងធំទី5លោកឈិតឈឿនដែលគេស្គាល់ជាទូទៅថាតាម៉ុកប្រចាំតំបន់អន្លង់វែងអំឡុងទសវត្សឆ្នាំ1970បញ្ជាក់យ៉ាងច្បាស់ថាកោះត្រល់ជារបស់ប្រទេសកម្ពុជានៅឡើយលោកសំរងស៊ីបានសរសេរនៅលើទំព័រ Facebook របស់លោកនៅថ្ងៃនេះថាសម័យខ្មែរក្រហមគ្រប់គ្រងប្រទេសកម្ពុជាអំឡុងទសវត្សឆ្នាំ1970កោះត្រល់នៅតែជារបស់ខ្មែរនៅឡើយមិនទាន់បានបាត់បង់ក្នុងសម័យបារាំងដែលបានកាត់ទឹកដីកម្ពុជាក្រោមឬទឹកដីកូសាំងស៊ីនទៅឲ្យប្រទេសវៀតណាមនោះទេលោកសំរងស៊ីអះអាងថាកោះត្រល់ទើបតែបាត់បង់នៅឆ្នាំ1982អំឡុងពេលដែលលោកហ៊ុនសែនធ្វើជារដ្ឋមន្ត្រីក្រសួងការបរទេសនៃសាធារណរដ្ឋប្រជាមានិតកម្ពុជាតែប៉ុណ្ណោះដែលគាត់បានចុះហត្ថលេខាលើសន្ធិសញ្ញាតំបន់ទឹកប្រវត្តិសាស្ត្រក្នុងឆ្នាំ1982សម័យវៀតណាមត្រួតត្រាកម្ពុជាលោកបញ្ជាក់ថាតាមពុតសិទ្ធិសញ្ញាខុសច្បាប់អំឡុងទសវត្សឆ្នាំ1980ដែលលោកហ៊ុនសែនបានគប់គិតព្រមព្រៀងចុះហត្ថលេខាជាមួយនឹងវៀតណាមត្រូវបានចាត់ទុកជាមុខខៈអស់ទៅហើយប៉ុន្តែសិទ្ធិសញ្ញាទាំងអស់នេះរស់ឡើងវិញគឺដោយសារតែលោកហ៊ុនសែនជួយវៀតណាមបង្កើតសិទ្ធិសញ្ញាបំពេញបន្ថែមនៅឆ្នាំ2005មួយទៀតដែលធ្វើឲ្យសិទ្ធិសញ្ញាខុសច្បាប់ទាំងអស់នោះមានសុពលភាពឡើងវិញទាំងអស់រហូតមកទល់ពេលបច្ចុប្បន្ននេះមេដឹកនាំបកកណ្ដាលអំណាចលោកហ៊ុនសែនតែងអះអាងជាបន្តបន្ទាប់ដដែលៗថាកោះត្រល់បានបាត់បង់ទៅវៀតណាមតាំងពីជំនាន់អ្នកដឹកនាំប្រទេសមុនមុនមកម្ល៉េះលោកបន្ថែមថាកោះត្រល់បានបាត់ទៅជាមួយនឹងកម្ពុជាក្រោមដែលត្រូវបានបារាំងផ្ទេរសិទ្ធិដែនដីកូសាំងស៊ីនឬកម្ពុជាក្រោមទៅឲ្យវៀតណាមជាអ្នកគ្រប់គ្រងចាប់តាំងពីថ្ងៃទី27ខែកញ្ញាឆ្នាំ1949មកម្ល៉េះយ៉ាងណាក៏ដោយកាលពីថ្ងៃទី16ខែតុលាឆ្នាំ2004អតីតព្រះមហាក្សត្រព្រះបាទសម្ដេចព្រះនរោត្តមសីហនុបានរំលឹកលោកហ៊ុនសែនដែលជាប្រមុខរដ្ឋាភិបាលនៅពេលនោះថាគ្មានសម័យណាហើយក៏គ្មានមេដឹកនាំណាដែលហ៊ាននិយាយថាកោះត្រល់ត្រូវបានកាត់ទៅឲ្យវៀតណាមនោះទេយ៉ាងណាក៏ដោយសារាចររបស់លោក Brivier ចុះថ្ងៃទី31ខែមករាឆ្នាំ1939បានបញ្ជាក់លម្អិតថាកោះត្រល់ជារបស់កម្ពុជាហើយបារាំងគ្រប់គ្រងកោះត្រល់តែផ្នែកប៉ូលីសនិងរដ្ឋបាលតែប៉ុណ្ណោះលោកកដដាលបានអះអាងថាទូបីជាបារាំងបានប្រគល់កូសាំងស៊ីនទៅឲ្យអាណាមឬវៀតណាមសប្តាហ៍ថ្ងៃត្រួតត្រាកាលពីថ្ងៃទី4ខែមិថុនាឆ្នាំ1949ក៏ដោយក៏មិនបានភ្ជាប់កោះត្រល់ទៅជាមួយដែរសិភើស្ដីពីបញ្ហាព្រំដែនរបស់លោកស៊ីនពេសែបានកត់ត្រាថាសន្ធិសញ្ញាបំពេញបន្ថែមលើសន្ធិសញ្ញាកំណត់ព្រំដែនរដ្ឋឆ្នាំ1985និងសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2005រវាងកម្ពុជានិងវៀតណាមបានធ្វើឲ្យកម្ពុជាបាត់បង់ព្រំដែនទឹករបស់ខ្លួនចម្ងាយជាង30000គីឡូម៉ែត្រក្រឡាទៅក្រោមការគ្រប់គ្រងរបស់វៀតណាមលោកណានីងជាទីមេត្រីលោកណានីងអាចស្វែងរកព័ត៌មានរបស់ The Cambodia Daily ជាភាសាខ្មែរដែលបានផ្សាយនៅលើ Facebook រួចមកឲ្យបានដោយចូលទៅកាន់គេហទំព័ររបស់យើងតាមអាសយដ្ឋាន www.cambodiadaily.com នៅក្នុងគេហទំព័រនេះលោកណានីងអាចស្វែងរកព័ត៌មានរបស់ The Cambodia Daily ទាំងភាសាខ្មែរនិងភាសាអង់គ្លេសលោកអ្នកនាងក៏អាចស្វែងរក YouTube របស់យើងតាមអាសយដ្ឋាន www.youtube.com/thecambodiadailytm
ប្រសិនបើលោកអ្នកនាងយល់ថាសារព័ត៌មានមួយនេះមានប្រយោជន៍ដល់សង្គមសូមលោកអ្នកនាងជួយទ្រទ្រង់ដល់កម្មវិធីផ្សាយរបស់យើងដោយចូលទៅកាន់អាសយដ្ឋាន www.cambodiadaily.com/donate បាទសូមអរគុណបាឡូននឹងជាទីមេត្រីមន្ត្រីជាន់ខ្ពស់បកប្រឆាំងអំពាវនាវរដ្ឋាភិបាលដោះលែងប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាឲ្យមានសេរីភាពឡើងវិញដើម្បីផ្សះផ្សាជាតិរវាងខ្មែរនិងខ្មែរព្រមទាំងបើកលំហសេរីភាពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យអតីតនាយកខុទ្ទកាល័យប្រធានគណៈបកប្រឆាំងលោកមុតចន្ទាបានសរសេរនៅលើទំព័រ Facebook របស់លោកកាលពីថ្ងៃទី4ខែកញ្ញាថាចាប់តាំងពីលោកកឹមសុខាត្រូវបានចាប់ខ្លួននិងគណៈបកសង្គ្រោះជាតិត្រូវបានរំលាយនៅឆ្នាំ2017មកស្ថានភាពសិទ្ធិមនុស្សនិងលំហប្រជាធិបតេយ្យត្រូវបានធ្លាក់ចុះយ៉ាងគំហុកជាពិសេសសិទ្ធិនយោបាយត្រូវបានរួមតូចកាន់តែខ្លាំងមន្ត្រីជាន់ខ្ពស់បកប្រឆាំងដែលកំពុងរស់នៅនិរទេសក្នុងសហរដ្ឋអាមេរិករូបនេះអំពាវនាវឲ្យសហគមន៍អន្តរជាតិមានវិធានការថ្មីដើម្បីជំរុញឲ្យមានដំណោះស្រាយចំពោះករណីលោកកឹមសុខាក្នុងបំណងឲ្យលោកទទួលបាននូវយុត្តិធម៌និងសេរីភាពពេញលេញឡើងវិញលោកថាមេដឹកនាំបកប្រឆាំងរូបនេះបានរងនូវភាពអយុត្តិធម៌អស់រយៈពេល7ឆ្នាំហើយស្របពេលដែលតុលាការបានកាត់ទោសឲ្យលោកជាប់ឃុំក្នុងផ្ទះជិត3ទសវត្សរ៍បន្ថែមទៀតពីបទចោតដែលមានចរិតនយោបាយសុទ្ធសាធការអះអាងនេះធ្វើឡើងស្របពេលដែលប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាកំពុងត្រូវបានឃុំខ្លួនក្នុងផ្ទះតាមសាលាដីកាសាលាដំបងក្រុងភ្នំពេញដែលកាត់ទោសឲ្យជាប់ពន្ធនាគារ27ឆ្នាំកាលពីដើមឆ្នាំ2023កន្លងទៅនេះលោកកឹមសុខាត្រូវបានសមត្ថកិច្ចចាប់ខ្លួនកាលពីយប់ថ្ងៃទី2ខែកញ្ញាឆ្នាំ2017ពីបទក្បត់ជាតិនិងបន្តឃុំខ្លួនរហូតដល់ថ្ងៃទី3ខែមិនិលឆ្នាំ2023ទើបសាលាដំបងរាជធានីភ្នំពេញសម្រេចផ្តន្ទាទោសឃុំខ្លួនលោកក្នុងផ្ទះរយៈពេល27ឆ្នាំដោយដកសិទ្ធិធ្វើនយោបាយនិងមិនឲ្យជួបអ្នកដទៃក្រៅពីសាច់ញាតិថែមទៀតលោកមុតចន្ទាលើកឡើងថារដ្ឋាភិបាលកម្ពុជាកំពុងដើរឃ្លាតឆ្ងាយយ៉ាងខ្លាំងពីកាតព្វកិច្ចសិទ្ធិមនុស្សអន្តរជាតិនិងស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសទើបធ្វើឲ្យស្ថានភាពសិទ្ធិមនុស្សនិងលំហប្រជាធិបតេយ្យរបស់កម្ពុជារួមធ្លាក់ចុះដុនដាបដល់សពថ្ងៃនេះប្រពន្ធដដែលអង្គថាជាងនេះទៅទៀតអង្គការសង្គមសិវិលគណៈបកនយោបាយប្រព័ន្ធសព្វផ្សាយឯករាជ្យសេរីភាពនៃការបញ្ចេញមតិការជួបប្រជុំជាសាធារណៈការធ្វើបដកម្មកោតកម្មនិងសិទ្ធិសហជីពជាដើមក៏ត្រូវរឹតបន្តឹងយ៉ាងធ្ងន់ធ្ងរដែរដោយសារតែអំណាចរដ្ឋត្រូវបានប្រមូលផ្ដុំបន្ទាប់ពីគណៈបកកាន់អំណាចគ្រប់គ្រងរដ្ឋសភាដោយឯកបកនៅក្រោយការបោះឆ្នោតជាតិឆ្នាំ2018និងឆ្នាំ2023មកយ៉ាងណាក៏ដោយកូនស្រីច្បងរបស់លោកកឹមសុខាគឺកញ្ញាកឹមមនោវិជ្ជាធ្លាប់បានសុំអង្វរឲ្យឪពុករបស់កញ្ញាតស៊ូក្នុងកលតិសៈដ៏លំបាកនេះបន្តទៀតព្រោះជាតិខ្មែរនៅតែត្រូវការលោកទោះបីជាក្រុមគ្រួសាររបស់លោកជួបរឿងដ៏មហាអវិជ្ជមានក្នុងស្ថានភាពសពថ្ងៃនេះក៏ដោយកញ្ញាកឹមមនោវិជ្ជាបដិញ្ញាចិត្តថានឹងមិនឲ្យការលះបង់របស់លោកកឹមសុខាខ្លាយជាអាសាបង់ដាច់ខាតខណៈជាតិខ្មែរទាំងនគរនៅតែត្រូវការលោកឲ្យក្រែងរនាលតស៊ូទៅមុខប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាធ្លាប់បានអះអាងថាមាតុភូមិកម្ពុជាគឺជាផ្ទះជាជំរកជាដង្ហើមនៃជីវិតរបស់លោកដែលលោកត្រូវមានកាតព្វកិច្ចថែរក្សាការពារឲ្យបានគង់វង្សមួយជីវិតដូច្នេះមិនមានហេតុផលណាមួយដែលអាចឲ្យលោកនាំជាតិសាសន៍ផ្សេងមកទ្រត្រាឬបំភ្លេចបំផ្លាញឬឈ្លានពានប្រឆាំងនឹងប្រទេសកម្ពុជាជាដាច់ខាតលោកនៅនឹងជាទីមេត្រីសកម្មជនខ្មែរក្នុងទីក្រុង Long Beach ចោតជាសំណួរទៅកាន់រដ្ឋាភិបាលកម្ពុជាថាតើហ៊ានដកខ្លួនចេញពីគម្រោងអភិវឌ្ឍត្រីកោណ CLV DTA ដែរទេប្រសិនបើពលរដ្ឋខ្មែរនៅក្រៅស្រុកបង្កើតមូលនិធិម្នាក់ $10,000 ដុល្លារអាមេរិកសម្រាប់ជួយរដ្ឋាភិបាលដើម្បីអភិវឌ្ឍខេត្តទាំង4ក្នុងតំបន់ត្រីកោណនោះសកម្មជនខ្មែរក្នុងទីក្រុង Long Beach លោកមួងណារ៉េតបានលើកឡើងនៅក្នុងកម្មវិធី Idea Talk នៃសារព័ត៌មាន The Cambodia Daily កាលពីរាត្រីថ្ងៃទី5ខែកញ្ញាថាការលើកឡើងរបស់ប្រធានរដ្ឋបណ្ឌិតសភាបណ្ឌិតសុកទូច
ដែលចោទពលរដ្ឋខ្មែរនៅក្រៅស្រុកជុំវិញការប្រឆាំងគម្រោងអភិវឌ្ឍត្រីកោនថាជាមនុស្សឥតមារយាទរហូតមានបំណងបបិទសិទ្ធិធ្វើនយោបាយរបស់ពលរដ្ឋខ្មែរដែលមានសិទ្ធិ2គឺជាគំនិតប្រឆាំងពីការដឹកនាំតាមបែបប្រជាធិបតេយ្យធ្ងន់ធ្ងរលោកមុងណារ៉េតលើកឡើងថាកម្ពុជាប្រកាន់យករបបដឹកនាំតាមបែបប្រជាធិបតេយ្យសេរីពហុបកប៉ុន្តែការលើកឡើងរបស់លោកសុកទូចគឺជាការបង្ហាញអំពីការដឹកនាំរបស់គណបកប្រជាជនកម្ពុជាជារបបដឹកនាំមិនមែនប្រជាធិបតេយ្យទៅវិញដែលមានន័យថាជារបបដឹកនាំដោយបកពួកខ្សែស្រឡាយតាមបែបកុម្មុយនីស្តផ្ដាច់ការលោកមួងណារ៉េតអះអាងថាគំនិតរបស់លោកសុកទូចគឺជាការបង្ហាញពីកំសោយនៃការដឹកនាំរបស់រដ្ឋាភិបាលកម្ពុជាដែលមិនហ៊ានបើកទូលាយឲ្យមានការប្រកួតប្រជែងជាមួយនឹងបញ្ញវន្តខ្មែរដែលមានចំណេះដឹងតែប៉ុណ្ណោះលោកថាពលរដ្ឋខ្មែរនៅក្រៅស្រុកសុខសឹងតែជាមនុស្សដែលទទួលបានការអប់រំទូលំទូលាយដូច្នេះពួកគេមានសមត្ថភាពគ្រប់គ្រាន់ក្នុងការប្រកួតប្រជែងជាមួយនឹងបកកណ្ដាលអំណាចដោយស្មារតីគ្នាដើម្បីបង្ហាញសមត្ថភាពរបស់ខ្លួនក្នុងការដឹកនាំប្រទេសឲ្យរីកចម្រើនលោកមួងណារ៉េតបញ្ជាក់ថាលោកដឹងហើយថាមេដឹកនាំគណបកប្រជាជនកម្ពុជានៅតែខ្លាចមេដឹកនាំបកប្រឆាំងដែលមានសិទ្ធិពីប្រជារដ្ឋាភិបាលឯបកកណ្ដាលអំណាចសប្តាហ៍នេះដឹកនាំទៅរកតែភាពអន់ថយដោយរបបប្រល័យពូជសាសន៍ពលពតតែប៉ុណ្ណោះដូច្នេះហើយបានជាពួកគេមិនហ៊ានបើកឲ្យមានការប្រកួតប្រជែងដោយចំហនោះលោកមួងណារ៉េតបញ្ជាក់ថាសម្រាប់អ្នកនយោបាយដែលមានសិទ្ធិមួយគឺងាររងគ្រោះពីការចាប់ចងរបស់រដ្ឋាភិបាលកម្ពុជាសប្តាហ៍នេះខ្លាំងណាស់នៅពេលដែលពួកគេដឹងថាខ្លួនមិនយកឈ្នះគូប្រជែងតាមវិធីត្រឹមត្រូវបានជាក់ស្ដែងដូចជាការចាប់ខ្លួនលោកកឹមសុខាជាដើមកាលពីថ្ងៃទី4ខែកញ្ញាឆ្នាំ2024ប្រធានរាជបណ្ឌិតសភាកម្ពុជាបណ្ឌិតសុកទូចលើកឡើងថាពលរដ្ឋខ្មែរនៅក្រៅស្រុកមិនយល់ពីកិច្ចសហប្រតិបត្តិការតំបន់ត្រីកោណអភិវឌ្ឍ CLV DTA នោះទេទើបពួកគេនាំគ្នាប្រឆាំងនឹងរដ្ឋាភិបាលតាមរយៈការបញ្ឆេះរបស់វៀតណាមលោកថាឲ្យតែបរទេសឲ្យលុយឲ្យអំណាចឲ្យវីសាពួកគេចាប់ផ្ដើមឆ្លោះជាមួយនឹងជនជាតិខ្លួនឯងភ្លាមដែលនេះគឺជាទម្លាប់អាក្រក់របស់អ្នកដែលបានទៅរស់នៅក្រៅស្រុកកន្លងមកបណ្ឌិតសុកទូចស្នើរដ្ឋសភាបដិសេធគំនិតរៀបចំច្បាប់ហាមឃាត់អ្នកនយោបាយដែលមានសិទ្ធិជាតិ2កុំឲ្យធ្វើនយោបាយនៅកម្ពុជាបន្តទៀតព្រោះអ្នកនយោបាយមានសិទ្ធិជាតិ2តែងតែធ្វើឲ្យរលាយប្រទេសជាតិលោកអ្នកនាងជាទីមេត្រីនៅពេលនេះយើងចូលដល់នាទីព័ត៌មានអន្តរជាតិនៅតំបន់អាស៊ីអាគ្នេយ៍ដែលជាសមាគមអាស៊ាននៅពេលនេះមាន10ប្រទេសជាសមាជិកតំបន់នេះមានប្រទេសថៃម៉ាឡេស៊ីសិង្ហបុរីហ្វីលីពីនឥណ្ឌូនេស៊ីជាប្រទេសស្ថាបនិកសមាគមនេះដែលមានកំណើតតាំងពីឆ្នាំ1967នៅពេលដែលពិភពលោកធ្លាក់ក្នុងមនោគមវិជ្ជាសង្គ្រាមត្រជាក់ប្រទេស5ទៀតគឺប្រ៊ុយណេវៀតណាមឡាវភូមាកម្ពុជាជាសមាជិកចុងក្រោយបន្តបន្ទាប់នៃសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍មួយនៃទ្វីបអាស៊ីប្រទេសប្រ៊ុយណេចូលជាសមាជិកអាស៊ាននៅខែមករាឆ្នាំ1984ជាឆ្នាំដែលប្រទេសប្លុកកុម្មុយនីស្តកំពុងតែឈានទៅរកការដួលរលំនៅឆ្នាំ1991មេខ្លោងធំជាងគេគឺសហភាពសូវៀតបានដួលរលំក្រោមកម្លាំងលោកខាងលិចឬប្រទេសវិជាធិបតេយ្យនិងសេរីនិយមដែលសហរដ្ឋអាមេរិកជាមេដឹកនាំធំជាងគេនៅក្នុងទសវត្សរ៍ឆ្នាំ1990ជាពេលដែលប្រទេសកុម្មុយនីស្តនៅក្នុងតំបន់គឺមានវៀតណាមឡាវភូមាកម្ពុជាបានដាក់ពាក្យសុំចូលជាសមាជិកប្រជាជាតិអាស៊ីអាគ្នេយ៍ហៅកាត់ថាអាស៊ានប្រទេស4នេះចូលជាសមាជិកអាស៊ានពុំមែនចង់ជួយពង្រឹងនៅប្រជាធិបតេយ្យក្នុងតំបន់ទេគឺគ្រាន់តែចង់ពង្រឹងសមាគមនេះក្នុងវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មតែជួយពង្រឹងសន្តិសុខតំបន់តិចតួចតែប៉ុណ្ណោះហើយសូម្បីតែប្រទេសភូមាដែលស្ថិតនៅក្រោមពួកយោធាឬរបបសឹកហើយវៀតណាមឡាវនៅតែប្រកាន់ប្រព័ន្ធដឹកនាំតាមបែបកុម្មុយនីស្តដដែលប្រទេសទាំងអស់នេះគ្រាន់តែបើកចំហនៅសេដ្ឋកិច្ចសេរីដោយបណ្ដាប្រទេសកុម្មុយនីស្តមួយដែលនៅសេសសល់មានទាំងប្រទេសចិនគុយបាជាដើម
ដោយឡែកប្រទេសកម្ពុជាតែមួយគត់ដែលដូររដ្ឋធម្មនុញ្ញរបបកុម្មុយនីសទាំងស្រុងទៅជារបបទៅជារដ្ឋធម្មនុញ្ញតាមបែបប្រទេសលោកសេរីនិយមពហុបកដែលមានក្រមនយោបាយជំទាស់នៅក្នុងរដ្ឋសភាហើយទោះជាប្រទេសនេះមានស្ដេចជាប្រមុខរដ្ឋក៏ដោយក៏ពុំមានអំណាចឡើយគេថាមហាក្សត្រជាប្រមុខរដ្ឋតំណាងអធិបតេយ្យជាតិចំណែកប្រទេសប្រ៊ុយណេជាសមាជិកអាស៊ានដែលប្រកាន់នៅរបបរាជានិយមបែបផ្ដាច់ការនៅឡើយប្រទេសដ៏តូចមួយនេះចូលជាសមាជិកអាស៊ានក៏ព្រោះតែចង់បានអាស៊ានជាខ្នងបង្អែករបស់ខ្លួនដើម្បីអធិបតេយ្យភាពបូរណភាពទឹកដីតែប៉ុណ្ណោះចុះហេតុអ្វីបានជាគេថាប្រទេសភូមាក្រោមឥទ្ធិពលចិនខ្លាំងជាងគេហើយឡាវនិងកម្ពុជាស្ថិតក្រោមឥទ្ធិពលវៀតណាមផងនិងចិនផងនៅពេលត្រូវបានសាកសួរពីសំណួរពាក់ព័ន្ធនឹងបញ្ហាភូមិសាស្ត្រនយោបាយវិញគេត្រូវនិយាយយោងដល់ឥទ្ធិពលរបស់ប្រទេសមហាអំណាចពីរគឺសហរដ្ឋអាមេរិកនិងចិនហើយអាចមានតិចតួចតែប៉ុណ្ណោះគឺសហព័ន្ធរុស្ស៊ីក្រុមអ្នកវិភាគខ្លះមើលឃើញជាហេតុផលចម្បងមួយដែលជំរុញប្រទេសអាស៊ីអាគ្នេយ៍មិនអាចចោលសហរដ្ឋអាមេរិកក៏ព្រោះតែប្រទេសស្ថាបនិកអាស៊ាន5ប្រទេសនោះនៅតែស្ថិតនៅពលនយោបាយភូមិសាស្ត្ររបស់ក្រុង Washington គេថាប្រទេសហ្វីលីពីនឥណ្ឌូនេស៊ីម៉ាឡេស៊ីនិងថៃនៅតែជាសម្ព័ន្ធភាពប្រជាធិបតេយ្យរឹងមាំជាមួយនឹងពួកបស្ចិមបូលោកដែលអាមេរិកជាមេខ្លោងបើនិយាយពីស្ថានភាពភូមិសាស្ត្រសន្តិសុខវិញប្រទេសទាំង5នេះពិតជាចាប់យកក្រុង Washington ជាធំបើប្រៀបធៀបទៅនឹងចិនតើមូលហេតុអ្វីវាពិបាកនឹងបកស្រាយវាមិនពិបាកបកស្រាយនោះទេព្រោះពេលនេះប្រទេសចិនកំពុងតែវិតទីពង្រីកដែនទឹកនៅសមុទ្រចិនខាងត្បូងកំពុងមានចំនួនជាមួយនឹងប្រទេសក្នុងតំបន់អាស៊ានដែលមានហ្វីលីពីនវៀតណាមម៉ាឡេស៊ីឥណ្ឌូនេស៊ីនិងប្រ៊ុយណេករណីនេះហើយដែលវៀតណាមជាប្រទេសកុម្មុយនីសបានដើរទៅរកសហរដ្ឋអាមេរិកទាំងវិស័យសេដ្ឋកិច្ចនិងសន្តិសុខក្នុងតំបន់ហើយបាននិយាយពីប្រទេសហ្វីលីពីនចាប់ដៃក្រុង Washington យ៉ាងណែនដើម្បីជាខ្នងបង្អែកទប់ទល់នឹងប្រទេសចិនចុះប្រទេសភូមាវិញគឺប្រទេសនេះដែលកំពុងធ្លាក់ក្នុងរបបសឹកនៅឡើយឡើងវិញនោះត្រូវគេមើលឃើញថាកំពុងតែស្ថិតនៅក្រោមឥទ្ធិពលរបស់ចិនយ៉ាងខ្លាំងព្រោះរបបសឹកនេះពឹងខ្លាំងទៅលើដង្ហើមសេដ្ឋកិច្ចនិងជំនួយយោធាពីចិនដើម្បីធ្វើសង្គ្រាមការពារអំណាចបើគ្មានចិននៅពីក្រោយរបបសឹកមិនរឹងមាំឡើយដែលងាយនឹងដួលរលំសេដ្ឋកិច្ចនិងការការពារអំណាចយោធានិយមរបស់ខ្លួនពិភពលោកគេដាក់ទណ្ឌកម្មទៅលើរបបសឹកតែចិនកាន់តែមានឱកាសស្រូបយកផលប្រយោជន៍ពីភូមាក្រោមទស្សនៈមួយដែលថាយើងជួយឯងត្រូវឲ្យមកអញវិញចុះគេថាឡាវនិងកម្ពុជាជាប្រទេសក្រោមឥទ្ធិពលទាំងវៀតណាមផងនិងចិនផងតើមូលហេតុអ្វីអ្វីដែលអ្នកវិភាគមើលឃើញប្រទេសទាំងពីរនេះក្រោមឥទ្ធិពលចិនវៀតណាមផងនោះគឺមកពីកត្តាភូមិសាស្ត្រប្រវត្តិសាស្ត្រកត្តាភូមិសាស្ត្រនយោបាយកត្តាសន្តិសុខនិងសេដ្ឋកិច្ចកត្តាភូមិសាស្ត្រប្រវត្តិសាស្ត្រគឺមានតាំងពីបុរាណកាលមកដែលអាចរាប់តាំងពីសម័យអាណានិគមបារាំងដែលបារាំងជាអ្នកលើកដំកើងឥទ្ធិពលវៀតណាមខ្លាំងជាងគេហើយរហូតមកទល់និងសង្គ្រាមត្រជាក់គឺវៀតណាមស្រវ៉ាអោបកម្ពុជានិងឡាវធ្វើជាកម្លាំងនយោបាយមនោគមវិជ្ជាកុម្មុយនីសរបស់ខ្លួនដែលក្រោយពីវៀតណាមកុម្មុយនីសខាងជើងផ្ដួលរំលំវៀតណាមសេរីនៅខាងត្បូងនៅឆ្នាំ1975វៀតណាមទាំងមូលក្នុងដៃកុម្មុយនីសហូជីមិញដោយចាប់យកកម្ពុជានិងឡាវដូររបបដឹកនាំទៅរករបបកុម្មុយនីសដែលខ្នងបង្អែកដ៏រឹងមាំរបស់វៀតណាមគឺសហភាពសូវៀតក្នុងគ្រានោះប្រទេសឡាវនិងកម្ពុជាចាប់ផ្ដើមក្រោមឥទ្ធិពលវៀតណាមជាពិសេសគឺប្រទេសដែលដូររបបដឹកនាំទៅរករបបកុម្មុយនីសប្រទេសឡាវមានជំនាញការវៀតណាមទាំងនៅជាប់ឋានៈដឹកនាំវៀតឡាវនៅតាមបណ្ដាក្រសួងរបស់រដ្ឋចំណែកវៀតណាមដែលជួយផ្ដួលរំលំរបបកុម្មុយនីសកម្ពុជាប្រជាធិបតេយ្យបែបប្រទេសចិននៅឆ្នាំនៅ
ខែមករាឆ្នាំ1979ក៏មានកងទ័ពនិងជំនាញការវៀតណាមនៅតាមបណ្ដាក្រសួងរបស់រដ្ឋដែរតែកម្ពុជាមានសំណាងជាងឡាវបន្តិចព្រោះដោយបានដូររបបដឹកនាំទៅរករបបរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញតាមរយៈកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23តុលាឆ្នាំ1991ជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រពិភពលោកដែលតម្រូវឲ្យបញ្ចប់ការគ្រប់គ្រងរបស់វៀតណាមនៅកម្ពុជាតែយ៉ាងណាគិថាប្រទេសទាំងពីរនៅតែត្រូវគេមើលឃើញថានៅក្រោមឥទ្ធិពលវៀតណាមដែរឡើយបើទោះបីជាចរន្តពិភពលោកបញ្ចប់មនោគមវិជ្ជាកុម្មុយនីស្តក៏ដោយនេះបើគេនិយាយពីវៀតណាមនៅតែមានឥទ្ធិពលលើប្រទេសឡាវនិងកម្ពុជាដដែលបើនិយាយពីក្រោមឥទ្ធិពលចិនវិញគឺប្រទេសទាំងពីរនេះចាប់យកចិនជាខ្នងបង្អែកខ្លាំងគឺនយោបាយសេដ្ឋកិច្ចបំណុលពាន់លានដុល្លារគឺជាកត្តាភូមិសាស្ត្រនយោបាយសេដ្ឋកិច្ចដែលងាកពីចិនមិនរួចឡើយរឿងបំណុលរបស់ចិនពាន់លានដុល្លារគឺក្រុងប៉េកាំងពិតជាមិនចង់ឲ្យមានការដោះដូរមេដឹកនាំឡើយជាក់ស្ដែងប្រទេសដែលធ្លាក់ក្រោមបំណុលចិនពាន់លានដុល្លារហើយដោះដូរមេដឹកនាំគឺមេដឹកនាំថ្មីរបស់ប្រទេសនោះត្រូវសាររើបំណុលដោយការផ្ទៀងផ្ទាត់តម្លាភាពនៃការប្រើប្រាស់ប្រាក់កម្ចីដែលជាកត្តាដែលជាក្តីបារម្ភខ្លាំងរបស់ចិនព្រោះចង់មិនចង់ចិននឹងបាត់បង់ទាំងការប្រាក់និងប្រាក់ដើមដែលករណីនេះមានច្រើនហើយដូចជានៅប្រទេសស្រីលង្កាប៉ាគីស្ថានហើយចុងក្រោយនៅប្រទេសបង់ក្លាដេសចិនស្រវ៉ាឲ្យប្រទេសឡាវកម្ពុជាដោយសារថាបំណុលពាន់លានដុល្លាររបស់ខ្លួនតែមេដឹកនាំពីប្រទេសនេះការពីអំណាចរឹងមាំរបស់ខ្លួនជាពិសេសប្រទេសកម្ពុជាបានដោយសារតែការពីបំណុលចិនដែរសរុបទៅឡាវនិងកម្ពុជានៅតែស្ថិតនៅក្រោមឥទ្ធិពលវៀតណាមដោយសារតែកត្តាភូមិសាស្ត្រប្រវត្តិសាស្ត្រកត្តាភូមិសាស្ត្រនយោបាយឡាវនិងកម្ពុជានៅតែស្ថិតនៅក្រោមឥទ្ធិពលចិនដោយសារតែកត្តាភូមិសាស្ត្រសេដ្ឋកិច្ចនយោបាយបានលោកអ្នកនាងជាទីមេត្រីលោកអ្នកនាងអាចស្វែងរកទំព័រ Facebook របស់យើងតាមអាសយដ្ឋាន www.facebook.com/withoutfearofeverkh សូមជម្រាបថានេះគឺជាការបើកទំព័រជីវិតទី2របស់សារព័ត៌មាន The Cambodia Daily លើប្រព័ន្ធអ៊ីនធឺណិតដែលយើងនាំមកជូនលោកអ្នកនាងនៅព័ត៌មានទាន់ហេតុការណ៍សេចក្តីរាយការណ៍លម្អិតបទវិភាគវេទិកាសួរដេញដោលនានាពាក់ព័ន្ធនឹងស្ថានភាពនយោបាយសេដ្ឋកិច្ចសិល្បៈការអប់រំកីឡានិងកម្មវិធីជាច្រើនទៀតសារព័ត៌មាន The Cambodia Daily ជាសារព័ត៌មានឯករាជ្យដែលបំរើនៅដើរតាមបន្ទាត់មីគីវិជ្ជាជីវៈសារព័ត៌មាននិយាយទៅការពិតឥតភ័យខ្លាចក្នុងទិសដៅធ្វើវិភាគទានផ្ដល់យុទ្ធសាស្ត្រសង្គមមិនថិតក្រោមឥទ្ធិពលក្រុមបុគ្គលបកឬពួកណាមួយនោះឡើយបាទយើងខ្ញុំក៏សូមអរគុណលោកអ្នកនាងដែលបានខិតខំតាមដានចំណាយពេលជាមួយនឹងសារព័ត៌មាន The Cambodia Daily តាមបណ្ដាញសង្គម Facebook យើងនឹងវិលមកជួបលោកអ្នកនាងទៀតនៅថ្ងៃស្អែកបាទយើងខ្ញុំទាំងអស់គ្នាសូមជូនពរលោកអ្នកនាងឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារាត្រីសុខសប្បាយ